សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីកីឡាករចានរតនាផ្ដល់មេរៀនឲ្យ Fernandez បរាជ័យលើកដំបូងក្នុងអាជីពកីឡាករជើងខ្លាំងរបស់កម្ពុជាចានរតនាបានវាយយកឈ្នះកីឡាករឥណ្ឌូនេស៊ី Apro Fernandez ឲ្យស្គាល់បរាជ័យលើកដំបូងក្នុងអាជីព MMA នៅមុននេះមិនទាំងកីឡាករទាំងពីរវាយគ្នាក្នុងកម្មវិធីOne Destiny of Champion ដែលជាព្រឹត្តិការណ៍ចុងក្រោយបង្អស់របស់ One Championship ក្នុងឆ្នាំ2018រៀបចំក្នុងប្រទេសម៉ាឡេស៊ីមានកីឡាករខ្លាំងៗជាច្រើនមកពីប្រទេសផ្សេងៗចូលរួមប្រកួតវាគឺជាការប្រកួតដ៏គួរឲ្យចាប់អារម្មណ៍សម្រាប់កីឡាករទាំងពីរនៅដើមទឹកទី1កីឡាករឥណ្ឌូនេស៊ីបានបង្ហាញកម្លាំងដ៏ខ្លាំងក្លាតាមរយៈប្រើស្នៀតក្រមចាប់ផ្ដួលកីឡាករកម្ពុជាជាច្រើនប៉ុន្តែចានរតនាស៊ូបានហើយរកវិធីដោះស្រាយចេញពីការអូបរបស់គេបានសម្រេចក្រោយពេលរើបំរះរួចរតនាបានប្រើបច្ចេកទេសប្រដាល់គុនខ្មែរគឺកណ្ដាប់ដៃទាត់ជើងក្រោមនិងទាត់ផ្នែកខាងលើបានយ៉ាងល្អរហូតកីឡាករឥណ្ឌូនេស៊ីរត់ថយក្រោយចំពោះការប្រកួតនៅទឹកទី2 Apro Fernandez ដែលមិនធ្លាប់ស្គាល់បរាជ័យសោះក្នុងអាជីពរបស់ខ្លួននៅតែបង្ហាញស្នៀតក្រោមដល់គ្រោះថ្នាក់ថែមទៀតរូបគេបានចាប់បោកចាន់រតនានឹងប្រើក្បាច់ក្លេរិតកប៉ុន្តែកីឡាករកម្ពុជារូបនេះតបតល់បានហើយព្យាយាមក្រោកឈរបានសម្រាញ់បន្ទាប់មករតនាបានប្រើកណ្ដាប់ដៃនិងទាត់សន្ធប់លើកីឡាករឥណ្ឌូនេស៊ីជាច្រើនរហូតតបតល់លែងបានធ្វើឲ្យអាញាកណ្ដាលបញ្ឈប់ក្នុងទឹកទី2តែម្ដងក្នុងការប្រកួតចានរតនាត្បិតខកខានការប្រកួតជាង1ឆ្នាំប៉ុន្តែការវិលត្រឡប់មកវិញនៅតែមិនបាត់បង់ស្នៀនដោយវាយសន្ធប់លើ Fernandez រហូតទទួលជ័យជំនះសម្រាប់លទ្ធផលពេលនេះគឺការចាញ់ក្នុងអាជីពជាលើកដំបូងរបស់ Fernandez ក្នុង8ប្រកួតកន្លងទៅចំណែករតនាវិញបានសាងកំណត់ត្រាខ្លួនប្រកួត8ដងឈ្នះ5ដងចាញ់តែ3នោះទេចា៎នេះគឺជាមោទនភាពមួយសម្រាប់បងប្អូនខ្មែរដែលតែងតែគាំទ្រនៅកីឡាគឺថាកម្ពុជារបស់យើងបានយកជ័យជំនះទៅលើកីឡាករឥណ្ឌូនេស៊ីដែលបានផ្ដួលគូប្រកួតឲ្យសន្លប់នៅក្នុងទឹកទី2ដែលកីឡាកររូបនោះគឺមិនដែលស្គាល់ពាក្យថាចាញ់នោះទេនេះគឺជាលើកដំបូងដែលគេបរាជ័យក្នុងកណ្ដាប់ដៃរបស់ចាន់រតនាចាឲ្យគូរំលឹកផងដែរថាកីឡាករចាន់រតនាបានខកខានការប្រកួតជាង1ឆ្នាំហើយប៉ុន្តែការវិលត្រឡប់របស់គាត់គឺនៅតែខ្លាំងក្លានៅតែទទួលបានជ័យជំនះដដែលចាឲ្យតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗល្អៗជាបន្តទៀតចាសូមអរគុណសូមគោរពលា